ប្រិយមិត្តរបស់ក្រុមហ៊ុនស៊ុនស៊ីមីកូទាំងអស់គ្នាជួបជាមួយនៅនាងខ្ញុំរីណាម្ដងទៀតហើយនៅក្នុងវីដេអូនេះនាងខ្ញុំនឹងមកបង្ហាញបងៗទាំងអស់គ្នាពីប្រភេទចង្ក្រានស៊េរីថ្មីរបស់ម៉ាក Fujio ដែលមានលេខ model FH GS 6520 SVGL ជាប្រភេទចង្ក្រានបង្កប់ដែលមានមុំពីរនិងភ្ជាប់មកជាមួយនឹងថាសដើម្បីការពារកុំឲ្យចំហាយភ្លើងចេញមកខាងក្រៅហើយបងៗក៏អាចកំណត់នៅកម្ដៅខ្លាំងឬក៏ខ្សោយទៅតាមការប្រើប្រាស់ក៏ដូចជាការចម្អិនម្ហូបរបស់បងៗបានផងដែរ ហើយចង្ក្រានប្រភេទនេះរចនាមកជាមួយនឹង Toughen Glass ដែលជាប្រភេទកញ្ចក់ដែលធន់ជាមួយនឹងកម្ដៅបានយ៉ាងល្អទោះបីជាបងបងប្រើប្រាស់នៅក្នុងសីតុណ្ហភាពក្ដៅខ្លាំងយ៉ាងណាក៏ដោយហើយតួចង្ក្រានប្រភេទនេះមិនត្រឹមតែធន់ជាមួយនឹងកម្ដៅទេថែមទាំងងាយស្រួលនៅក្នុងការជូតក៏ដូចជាលាងសម្អាតបានផងដែរហើយចង្ក្រានមួយប្រភេទនេះក៏មានភ្ជាប់មកជាមួយនឹងមុខងារសុវត្ថិភាពការពារពីការស្រក់ទឹកលើឬក៏ខ្យល់បក់ខ្លាំងបានផងដែរសម្រាប់បងៗដែលមានចំណាប់អារម្មណ៍ទៅលើប្រភេទចង្ក្រានហ្គាសដែលនាងខ្ញុំធ្វើការបង្ហាញខាងលើនេះបងៗក៏អាចរកជាបាននៅគ្រប់បណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុនស៊ុនស៊ីមីកូបានផងដែរអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះជួបជាមួយនឹងនាងខ្ញុំរីណានៅក្នុងវីដេអូផ្សេងទៀត។